មួយរកស៊ីឈើលួចកាប់ឈើនិងដកចិញ្ចួនឈើខុសច្បាប់នៅបន្តមានជាហោហែក្នុងខេត្តកោះចេះព័ត៌មាននេះឧបត្ថម្ភដោយក្រុមហ៊ុន RS3 World Marketing Cambodia សំភ័ពសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបបំណ ករណីសកម្មភាពចូលទៅលួចកាប់នឹងដឹកឈើខុសច្បាប់ចេញពីក្នុងតំបន់ដែនគម្របសត្វព្រៃប្រៃឡងកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2021នេះរបោះឈ្មោះនេះដឹកឈើសាំយ៉ុង2គ្រឿងឈ្មោះចាយដែនដឹកឈើ5សាំយ៉ុងរួមជាមួយឈ្មោះផលនិងឈ្មោះធាត្រូវបានក្រមអ្នកសារពរមានចោោះយកព័រមាននឹងថត់ពីសកម្មភាពដឹកឈើខុសច្បាប់ទៀតផងបើយោងតាមក្រមអ្នកសារពរមានបានព្យាយាមចូលទៅដល់ចំណុចដែលតតួលបានប្រភពព័រមាន បការបានអីដឹងថាមានក្រុមមនុស្សមួយក្រុមសម្រ وق ចូលទៅកាប់ឈើយ៉ាងកក្រឹកកក្រេងនៅអាណាតបតៃបំផុតនៅចំណុចអូកំបៅនិងចំណុចចាយម៉ែស្ថិតក្នុងភូមិសាស្រ្តទឹកដីឃុំកំពង់ចាមស្រុកសម្បូរខេត្តក្រចេះប្រភពព័ត៌មានបានឲ្យដឹងទីថាជាក្តែងគេសង្កេតឃើញនៅសេសសល់តែគូលនិងជម្រាកឈើនៅពីពេពេញប្រៃតែបนาะនេះហើយគឺជាផោះតាងពុតៗច្បាស់អសបញ្ជាក់ឲឃើញថាពិតជាមានការកាប់ បំផ្លាញប្រៃឈើនៅក្នុងตำบลដែនគម្របសតប្រៃប្រៃឡងពិតប្រាកដមែនឈើជាច្រើនដែលពួកគេបានបំផុសប្រជាពលរដ្ឋឆ្លាស់មកពីខេត្តក្រចេះកំពង់ធំនិងព្រះវិហារឲ្យចូលទៅកាប់អាជ្រាកនោះភ្នាក់ងារច្រើនមួយចំនួនធំគឺគេដឹកយកទៅលក់ឲ្យពួកមីឈ្មួញដែលកំពុងនៅរោងចំប្រមូលទិញបន្តពីពួកក្រុមឈ្មួញឈើដែលគេចូលទៅកាប់អាជ្រាកនៅក្នុងตำบลដែនគម្របសតប្រៃប្រៃ ក្នុងនៅក្នុងទីតាំងចំណុចក្រុមហ៊ុននឹងបានយកឈ្មោះក្រុមហ៊ុន CIBOPEC មកប្រើប្រាស់ពេញពេញមាត់តែម្ដងក្រុមមេឈ្មោះញដែលតែងតែប្រើប្រាស់សកម្មភាពដឹកជញ្ជូនផលឈើខុសច្បាប់ទាំងនោះមានឈ្មោះវុតចែធេរាមេឈ្មោះញមកពីខេត្តប្រវៀននិងលោកត្រីវិចັດការជាដៃជើងរបស់ឈ្មោះធេរាចុះមកពិនិត្យមើលឃើញជាញឹកញាប់ហើយឈ្មោះនោះជាប្រភេទឈើលេខ1ឈើខ្លំរីឯឈើមួយចំនួនទៀត កដែលកាត់តាមស្រុកសម្បូរនិងស្រុកប្រៃប្រ ස បខានកេចេសចេញទៅដោយស្រួលៗយ៉ាងរលូនតែម្ដងយកទៅលក់និងចាយចាយបន្តនៅតាមបណ្ដាលខេត្តផ្សេងៗដូចជាកំពង់ចាមត្បូងឃ្មុំនិងប្រៃវែងជាដើមបើតាមប្រពុទ្ធច្បាស់ការរាជការមួយទៀតបានឲ្យដឹងទៀតថានៅយុគនេះ ត្រូវនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2022នេះមេឈ្មោះឈ្មួញឈ្មោះចャដែនបានត្រៀមដឹកឈើប្រភេទឈើលេខ1ចិញ្ញចំនួន5រថយន្តសាំយ៉ុងយកដោយមេឈ្មោះឈ្មួញឈ្មោះពូទីនេះអញ្ចឹងដែរចិញ្ញពីក្នុងតំបន់ដែនគម្របសត្វព្រៃព្រៃឡង់ឲ្យឈ្មួញចャដែន កំពុងតែរុតការជាមួយសមាជិកដែលឈរជើងនៅតាមដំបន់នោះយ៉ាងសស្រសសម្ស្វែងដៃខ្វែងជើងដើម្បីដឹកជើខុសច្បាប់នេះបានសុខស្រួលរលូនដល់គោដៅទូបីជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋក៏បានទៅទូចស្នើសុំកិច្ចជួយអន្តរាគមពីអាយ៉ងដំសាយសម្អលរដ្ឋមន្ត្រីក្រសួងបដ្ឋិឋានអាយ៉ងដំនីអម្ដងស្ន័យសៅសុខាអាក្យមេបញ្ជាការកងរាជអាវុធហតលើផ្ទៃផ្ទះនិងជាអាញាធរពពព័ន្ធមេតា ជាជួយទបស្កាត់នឹងស្រាវជ្រាវរោគមុខសញ្ញាមេឈួយរោគស៊ីឈើលួចកាប់ពស់ដឹកឈើខុសច្បាប់ទាំងនោះយកមកប្រន្ទាទោសតាមច្បាប់ឲ្យបានមឹងមាត់បំផត់ផង់ទេ ISP get connect